Κανένας να βρει σιωχμά επιστολόγη τίτλο το άντιο και εκνόμουν τίτλη συνό χάι αθέτσα να λέει να θέτσι μα θέτσι χάι με σά τίπον μπαπρομπέι να ούμεν ιουδιέ κόνεν τα χάι τη ράι μα χάι στον κομπλίτσα να ούτσον χάνι να μην τίτσι φα κομ σαν χμέι δε γίτμ thạch ที่บนโจชนามขมายนะอ้ายบริยังโกบานอกรุลายนะกับพูดในเรื่องนั้นจะบาดบานเลยโยปัญหาดาวเนี่ยดาวกัมพูชีกับปงตายประชุมปัญหานี้ก่อนยืนออกเนี้ยที่บาดอ้ายคือประเทศยืนมันแมนเชียประเทศยืนเป็นประกอบมาแต่เอาไว้ดาวบางคนจังดังคือสมัครใจโดยอย่างนั้นเดี๋ยวอ้าย ผมดอกดอกยืนบานปีกรสนะบัดบองประเทศเสียนี่บ้านยืนสมนามองนึงกดชรานะคลาธาเทยเจคลาธาเทยจ่อบ้านมีนเนี่ยคลาบานเจตโตเขี่ยมสมลุยว่าสมลุยอยู่ตัวติงกับเพลิงสไนเปอร์อยู่ตัวบังใบกับบาปัวขวัดเกียรติอีทานเช่นไอ้เขี่ยมตรงเงินลุยนะเอาไว้หรอไอ ไอ้ตัวบันเมนก็มันดังก็เหาะก็มันดังเคยจานเนี่ยไอ้ปรับแรงแก่ปรับแรงเจ้าคนนั้นมันได้เธอไอ้บานต่อยังน่าก็ได้เชียงคลินลุยเด้ไอ้ตัวมันเกิดทาเลยไอ้เคยจังบานบ่าแต่คลาสที่คลาสถ้าเจอแต่ขมายนกน้องศกเพื่อปฏิวัติมันหาปอใส่เด้สมเอาจากขมายเพื่อปฏิวัติกราบไหว้ไปช่างมันก็ทาบีบ้าวแต่ดังน้ำแต่กรงถึงเจียยุ่น มีนาควางเกียร์ประมุกคลาสก็ทาเราจะเพื่อเอาสหกุมอันตรายชีตลูกได้โจมาเพื่ออันตรายคุมตือบานคลาสชีตก็ทาเราปรับโดตามระยะกาบอชนาทได้ยื่นเสริมร้อยเทโรยเชื่อทาวีเอ็ดประยาวก็บอชนาทมาโดยดองก็อาควางปัวเบียหนึ่งชนะจังมาโดยดอง ในกรมคลาธาเราจะโจลตะวัชนาตรอันตราชีตกิตตุสกัลกาวัชนาตัวให้ให้เกิดตุสกัลตรงนะการเกิดเตียนตีอิสดาลที่เกิดตะไตรจิมุนสนุนอันตราชีตกิมันดะและขันตัวให้ติดตาท่าอย่างนายอย่างนาคานุ่งกล่าวมีนกาคิดสังกัดติกรมขมายอันนี้สมบัติสิ่งเสียรวมทั้ง จัลนาหนึ่งอันเด็ดกันอาปะสังกรชีดดักนำดัลโลกซัมรังซีดากอเตอร์แต่หนึ่งเตอร์ญี่ปุ่นให้หนึ่งอินโดนีเซียมาสามสามมีฟองเรื่องและคันดัลอาควางจะมาเกิดแต่บ่มปิ้งเนียนกลางจุดน้อยบาอาควางเดียวโยลโปรมเพื่อตามคลาแต่ปฏิเสธคลาแต่ทางเนี่ยประชังหนึ่งโยลโปรมตัวตัวได้ขนมสมาร์ได้เพื่อสัมปทานไอ้กี่หนึ่ง ชมขาผมตัวตัวได้คาดเรื่องแต่เรื่องโกโจบอมวยนั้นก็มันอาจจะตัวเลือกบานต่อให้เพราะสมาชิกโกโจบอสักไงนี้เรียนยุ่นต่างดอลบ่าอารมณ์นี้มันสตาร์ทจิตีกรุบกรอบอ่านวิธีเฟอร์ปะเดวัดดูลรุมรุมรัฐบาลอย่างไรหรือว่าปู่อาจเป็นเจียยุ่นมันเงยเฟอร์บานุเต้แต่ต้องแต่ทำไม ลองสรบครุบสรบตอดสังคมโจรวมเพื่อเจียปฏิวัติอาหังสาหนึ่งโดยจะโลกมันได้กาฟาเปลี่ยนเมตโลกเมียนประสาคืออสหการบางสิ่งใดท่าประชาชนขมายเราชกเธอสหประฏิบัติการครุบแม้ยางจะมวยหนึ่งตัวอักขวางได้จิตจนขมับจิตพระกาหนึ่งจิตเจ้าพรอนโยอำนาจ ปีประเจจวนลำใบเพียบเมียนบานทูเทียระบอกกรมกรุซาระบอกเวียนังปะปัวเวียแต่เป็นนองนุแต่เธอยังนาเต้าจะบองโอนขมาลูกชบสหกาคืออสหกาจะมวยนึงกันอ่ะปะกันอำนาจบ้านบอกเก๋เตอร์ตาต้องอ้อนนั่งปึ้งแปะหรือปัวอาถึงไรนี่ขณะดาวทางยื่นมินเวียนเอาไว้ประกวลเอาปัวกอดซะกล่าวปีกระไรสังคม หนึ่งเปียสัญญาถ้าเอาไว้เอาไว้ในข้อชโกงหนึ่งเหมือนการเมียนเตียนไล่บ่สันเจียเมียนรัฐาวิบาลทำไมดาวสนายหาชีตเหมือนเตนุ
អ្វីដែលខុសច្បាប់បំពានច្បាប់ក៏នឹងត្រូវបង្ក្រាបទុបស្កាត់និងដោះស្រាយបាទទាំងអស់នេះវាក៏គ្រាន់តែជាពាក្យសម្ដីជាខ្យល់ចេញពីមាត់លាន់ឮបានដល់ការរលះអណ្ដាតទៅប៉ុណ្ណោះបាទមានក្រុមមួយទៀតដែលបានព្យាយាមស្វែងរកដំណោះស្រាយឲ្យមាតាកម្ពុជាផងដែរគឺអង្គការដែលយើងហៅថាកប្បពាក្យខ្មែរថាសម្ពន្ធខ្មែរដើម្បីកិច្ចព្រមព្រៀងសន្តិភាពក្រុងប៉ារីអំពីកម្ពុជាដែលខណៈនេះមានលោកប៉ែនសរួមជាប្រធានក្រោយពីបានផ្លាស់ប្ដូរប្រធានមកខាងនេះហើយក្នុងនោះដើមដំបូងគេដូចជាមានរូបខ្ញុំហ្នឹងតាមសវិតឬសវិតឆាំងមនីហ្នឹងត្រូវបន្តហើយធ្វើជាប្រធានមុនគេបាទសូមបើកវងក្រចកបន្តិចអំពីហេតុផលដែលខ្ញុំបានសូមចោះចេញពីតំណែងដ៏ខ្ពង់ខ្ពស់នេះគឺសំខាន់បំផុតខ្ញុំចាប់ធ្វើវិជ្ជាខ្មែរពិភពលោករងអ្នកមកជំនួសមិនបានទោះជាមានអ្នកមកជំនួសខ្ញុំក៏គ្មានសមត្ថភាពទៅធ្វើប្រធានអីធំដុំចឹងទេគ្មានសញ្ញាបត្រសញ្ញាឃើញថាជាបណ្ដុំបណ្ឌិតអីអវសម្មនិងកិត្តិយសដ៏ខ្ពង់ខ្ពស់នេះបាទហើយហេតុផលមួយទៀតគឺខ្ញុំមានឈ្មោះជាសៀមព្រោះជាខំទាញស្នូសូសៀមពីឆាំងមនីមកជាជាងមនីឬជាងពេជ្រទៅហើយហ្នឹងបាទទៅនៅតែស្ដាប់ទៅមិនមែនជាខ្មែរសោះរីឯឈ្មោះសានសវិតគឺជាឈ្មោះដើមនៅស្រុកខ្មែររបស់ខ្ញុំតែក្រោយដែលប្រពន្ធខំចិត្តរត់ពីកណ្ដាប់ដៃរបស់អាមរជាលន់នុនបូនលោកលន់នុលដែលវាតាមចាប់ខ្ញុំកាលពីឆ្នាំ1970ខ្ញុំក៏ត្រឡប់ទៅស្រុកសៀមវិញជាទីដែលខ្ញុំចាប់កំណើតនិងហៅថាស្រុកកំណើតក៏បានរកចំកើតក្នុងអតីតដែនដីរបស់ខ្មែរយើងរឿងនេះគ្មានអ្វីចម្លែកទេព្រោះថាមានខ្មែរនៅស្រុកសៀមរាប់សិបលានអ្នកបាទមកអំពីអ្វីគឺមកអំពីខ្មែរត្រូវសៀមវិជាយកទៅនឹងតាំងតពីសម័យអង្គរបាទនិយាយមែនទេនោះបាទខ្ញុំដឹងថាគ្មានបញ្ហាអ្វីទេព្រោះចិត្តខ្ញុំក៏នៅជាមួយខ្មែរអ្នកជាមករហូតតែខ្ញុំមិនលែងជាមួយក៏គឺពួកអាខ្មែរក្បត់ខ្មែរខ្មែរក្បាលយួនក្បាលចិនមកចិនក្បាលខ្មែរដោយម្នាក់ដែលដាក់ឈ្មោះខ្លួនឯងថាកូនចិនបេះដូងខ្មែរហ្នឹងខ្ញុំអាចយល់ជាគ្នាបានតែចំពោះអាពួកខ្មែរខួរក្បាលយួននេះខ្ញុំសុំធាក់ឲ្យទៅនៅឆ្ងាយឆ្ងាយពីខ្ញុំហើយបាទអូខេត្រឡប់មកនិយាយពីអង្គការកប៉ាវិញកប៉ាក្រោមការដឹកនាំរបស់លោកគឹមចាន់វងដែលឈឺធ្ងន់ប្រកាសមហារីសួតតែក៏ខំតស៊ូខ្លាំងថារុញច្រានកប៉ាទល់តែចេញជារូបជារាងរឿងនេះខ្ញុំសូមសរសើរហើយទទួលស្គាល់ថាឯកសារទាំងឡាយរបស់កប៉ាសុទ្ធសឹងតែជាស្នាដៃរបស់លោកគឹមចាន់វងដែលសព្វថ្ងៃថ្មិញក៏ប្រហុបអស់បាទព្រោះពេលជាដកចោលអស់ខ្លាចវាសន្តោហើយរបូតចូលទៅក្នុងបំពង់ករីឯកក់ក្បាលទៀតក៏ជ្រុះត្រងោលដូចកូនគ្រៀលបាទមើលឃើញរូបរស់លោកក្នុង Facebook ហើយវេទនាភ្នែកខ្លាំងណាស់ព្រោះខណៈនេះលោកកំពុងទទួលការព្យាបាលបំបត្តិមហារីតាមរយៈ Chemotherapy គឺព្យាបាលដោយប្រើឱសថហើយឱសថនឹងទៀតវាខ្លាំងណាស់ចូលមិនស្រួលអាចមានចាស់ចាស់ខ្លះអាចស្លាប់បានបាទតែគោលបំណងរបស់កប៉ាក់គឺដូចនេះ1ត្រូវតែធ្វើជាច្បាស់ធានាខុសត្រូវហើយអនុវត្តឲ្យពេញលេញនៅលក្ខខណ្ឌទាំងអស់នៃកិច្ចព្រមព្រៀងសន្តិភាពក្រុងប៉ារីអំពីកម្ពុជាថ្ងៃទី23តុលា1991 2គាំទ្រនឹងជំរុញមូលដ្ឋានគ្រឹះលក្ខណៈប្រជាធិបតេយ្យការបោះឆ្នោតដោយសេរីនិងយុត្តិធម៌ហើយត្រូវគោរពច្បាប់ដែលមានចែងក្នុងកតិកាសញ្ញាអង្គការសហប្រជាជាតិកតិកាសញ្ញាអាស៊ាននិងកិច្ចព្រមព្រៀងសន្តិភាពទាំងឡាយអំពីកម្ពុជានិង3គាំទ្រនិងជំរុញឲ្យអនុវត្តឲ្យបានត្រឹមត្រូវពិតប្រាកដនូវកិច្ចព្រមព្រៀងសន្តិភាពក្រុងប៉ារីទាំងឡាយអំពីកម្ពុជាពង្រឹងឯករាជ្យភាព
អធិបតេយ្យបូរណភាពទឹកដីកម្ពុជាការរំលោភឈ្លានពានគោរពសិទ្ធិមនុស្សយុត្តិធម៌សង្គមនិងនយោបាយលក្ខណៈបាទថ្ងៃមុនខ្ញុំបានលើកយករឿងដែលមានក្រុមផ្សេងផ្សេងព្យាយាមធ្វើការប្រោះជីវិតសន្ធិសញ្ញាក្រុងប៉ារីសថ្ងៃ23តុល្លារ1991ដោយអង្គការកបៈកន្ត្រូនេះយកមកនិយាយខ្ញុំចាំបានថាខ្ញុំជម្រាបមិត្តអ្នកស្ដាប់ថាវាមិនមែនជារឿងងាយស្រួលក្នុងការគៀបសង្កត់ឲ្យអង្គការសហប្រជាជាតិគេសារើសន្និសីទក្រុងប៉ារីសអំពីសន្តិភាពកម្ពុជានោះឡើយព្រោះចិនវានៅក្នុងក្រុមប្រឹក្សាសន្តិសុខអង្គការសហប្រជាជាតិបានមានការប្រជុំធ្វើសេចក្តីសម្រេចចិត្តអ្វីមួយពាក់ព័ន្ធនឹងបញ្ហាកម្ពុជាតែបើចិនមិនបានចំណេញទេវាក៏នឹងវេតូបាទហើយបើសមាជិកអចិន្ត្រៃយ៍ណាមួយក្នុងចំណោមសមាជិកអចិន្ត្រៃយ៍ទាំង5របស់ក្រុមប្រឹក្សានេះគេមិនលើកដៃយកស្របទេនោះសេចក្តីសម្រេចពុំអាចត្រូវគេអនុម័តបានឡើយអានេះខ្ញុំនិយាយអញ្ចឹងចំពោះខ្ញុំខ្ញុំគាំទ្រសន្ធិសញ្ញា23ដុល្លារ1991ព្រោះថាវាគឺជាច្បាប់អន្តរជាតិមួយដែលជួយឲ្យកម្ពុជាអាចទាមទារយកបូរណភាពទឹកដីរបស់ខ្លួនមកវិញបានយើងអាចទាមទារស្អីៗបានច្រើនក៏ប៉ុន្តែយើងអាចប្រើជាឧបករណ៍ក្នុងបណ្ដឹងទៅតុលាការអន្តរជាតិនាពេលអនាគតតែប៉ុណ្ណោះតែការប្រាថ្នាចង់ឲ្យអង្គការសហប្រជាជាតិកោះប្រជុំសន្និសីទក្រុងប៉ារីស្ដីពីកម្ពុជាឡើងវិញនោះក្នុងទស្សនៈរបស់ខ្ញុំខ្ញុំគិតថាពិបាកធ្វើណាស់បាទរឿងវាងាយយល់បែបនេះគឺអង្គការសហប្រជាជាតិត្រូវដោះស្រាយបញ្ហាធ្ងន់ធ្ងរជាងបញ្ហានៅកម្ពុជាយើងឆ្ងាយណាស់ហើយមានច្រើនទៀតផងបាទក្នុងโลกនេះមានបញ្ហាគេធ្ងន់ធ្ងរនឹងច្រើនបញ្ហារបស់ស្រុកខ្មែរសព្វថ្ងៃគេមិនចាត់ទុកថាជាបញ្ហាប្រឈមដែលគួរព្រួយបារម្ភនោះឡើយបាទដូច្នេះយើងទៅរកយុទ្ធវិធីថ្មីទៀតអាហ្នឹងខ្ញុំស្នើខ្ញុំថាកបៈទៅធ្វើអីហ្នឹងมันបានប្រយោជន៍អីទេខាតទៅពេលខាតទៅលុយក៏ប៉ុន្តែគេចង់ធ្វើក៏ធ្វើទៅព្រោះវាធ្វើទៅតាមជាទួលនីតិរបស់គេទៅហើយបានជាខ្ញុំលើយករឿងកបៈមកនិយាយមកអធិប្បាយវិញឆ្ងាយព្រោះថាមានជនមួយរូបឈ្មោះចម្រើនមុំគេបានសរសេរក្នុង Messenger បាទរិះគន់ខ្ញុំមិនមែនថារិះគន់មិនបានទេប៉ុន្តែខ្ញុំចង់បង្ហាញការពិតបាទគេសរសេរដូចនេះតើសង្កេតនិយាយដោយអត់និយាយអញ្ចឹងខំនិយាយអួតពីក្រុមកបៈជួយស្រាប់ស្រាយកបៈមានផែនការអញ្ចេះផែនការចុះដល់ថ្ងៃនេះតាមសេចក្តីនិយាយថាទោះខំទៅអន្តោងចិត្តអង្វរកអង្គការសហប្រជាជាតិឲ្យជួយក៏គ្មានប្រទេសណាគេជួយដែរមិនដឹងថាតាមសេចក្តីខំនិយាយកោកកោករាល់ថ្ងៃបានផលអីខ្លះហើយឬនៅតាមសេចក្តីល្មមខំនិយាយទៅធ្វើសកម្មភាពជាក់ស្ដែងម្ដងមើលអាគេថាអញ្ចឹងបាទទាំងអស់គ្នាមានសិទ្ធិសេរីភាពក្នុងការបញ្ចេញមតិតែក៏មានសិទ្ធិនឹងធ្វើការជំទាស់ផងដែរខ្ញុំសូមជំទាស់ចំពោះសំណើរបស់អ្នកនេះរបស់ណាដែលឈ្មោះចម្រើនមុំនេះឲ្យតាសុវិតធ្វើសកម្មភាពជាក់ស្ដែងព្រោះថាម្នាក់ម្នាក់វាមានទួលនីតិផ្សេងគ្នាដូចខ្ញុំអញ្ចឹងឲ្យវីដេអូឡងមួយមកឲ្យឡើងទៅកោតឲ្យគេស្ដាប់ហ្នឹងតើវាទៅជាចម្រៀងឬខ្ញុំអត់មានជំនាញខាងតន្ត្រីទៅអត់រួចវាក៏ទៅប្រាប់អខ្វាងឲ្យវាទៅនិយាយអង់គ្លេសនិយាយបារាំងជាមួយនឹងមេដឹកនាំទាំងឡាយតើវាទៅរួចទេក្រៅពីអង្គុយចុចឡាយមិនឡាយឬស្អីនៅ Facebook ហ្នឹងម្នាក់ឯងបាទទៅគេប្រជុំរំដងគេនិយាយគ្នាអស់តើអខ្វាងវាមិនអាចទៅនិយាយជាមួយគេបានដូច្នេះតាសេវិតក៏ចេះតែកោកកោកអីចឹងព្រោះគេសុំឲ្យបន្តកោបកោបឲ្យគេស្ដាប់ខ្ញុំខំធ្វើការអត់ដេកអត់ពួនសប្ដថ្ងៃក៏ព្រោះតែមិត្តអ្នកស្ដាប់មិនចូលខ្ញុំថាចូលចិត្តស្ដាប់ណាស់មកគ្មានមិត្តអ្នកស្ដាប់ខ្ញុំនៅស្ងៀមស្ងៀមឬក៏ដេកអោភរិយាល្អជាងសប្ដថ្ងៃនេះគ្មានពេលយកចិត្តយេអាធិនីផងណា
bạn dây đào mít nè sạp ngày ní khi miền sầm bớt mùi chùm luôn màu an chùm sạp bằng tay tới cho muốn nâng lơ dược sẽ cái đây rìa cà màu vê mùi rồi mang kìa chìa sẽ cái đây rìa cà trong cáo ấy rồi bỏ lộ phở thiên áo xươm này cùng rốn bởi đây ông cố dùng màu chạp sai chùm sạp bà bạn sầm bớt đi trong Long Beach rất California rồi bỏ lộ khmối sô ná bạn sẽ thấy thà khmối chủ chất đáp vịt chụ rồi bỏ phú ra ngày mình đào than tôi mới thay lại cuối số na prap thà trong chùa rùm lấy chnau chùa mũi còn dương kia sẽ thấy thà xong phú prap máu thà nhóm tàu phía lưới tàu bị thị đà hãy còn sẽ thấy thà nhóm xong mà phải tốt đã sẽ thấy khó ạ ra về rốt khó về dự co của nhóm mình đào bàn tàu sẽ là riêng đừng kể tê ơ cun xong phú mẹ ta prap ở nhóm đần bạn chỉ muốn xem bao nhiêu nhóm cơ sở xây tàu tàu thả thui gì na mình mới chưa cầm ho ở vậy thế đã mình bán tàu sờ lạt gì nô rồi biết mình mới chỉ chạy tàu nát bọc mũi nhóm đạp dồi nấu bầm nô bọc mũi không xem bớt để chọn chỗ hun không xem mà cũng lấy sáu tàu bọc còn riêng nhóm chấp mau chỉ mũi ní nấu công tra bọc xem mà cũng chỉ phải xả khmer nên phải xả ông về Khuối ai rộng mơ là xa dự thán, đã trâu phía prác mà rồi đồ la nướng, tờ ảo kê cứ tờ chun lộp cưng chăn quần, P.O. Box đập pi mà phê trám, Renton, Washington, 98057, cao sơ prâm bấy xôn hà prâm pi. U xong xoa cung khmui, mà canh xoa cung rồi bao giờ. Xong là lộ, ba rương lên mình chọc tờ bình năng một tế, Một cái này khuôi xô ná bàn giờ xe màu trong tiết thà. Ú, nhóm trong xe lưới màu ả xe ở thà được bỏ phù. Mà rồi đồ lá, xâm rạp xâm mạ cúm, lên sao. Mà phê đồ lá, xâm rạp ốc bật thông để chú không ai bị phục lốt. Đặc nhóm tam sạp, về nhóm bọc mà tao đồ nát, đọc về giúp. Mà phê đồ lá, chú lục phù. Nhưng mà phê đồ lá tiết, chú ý là hạ cúm bởi rây ổng cố. Nóng ổ ca phương bốn, chú sẵn khỏe. Ở cun nụ phu, là chú ấy chăm ai thử xe xâm bọt bán, ở cun mà nó diệt mà. Chăm cơ thử xe prap, à xa dạ thang kia đâu, chứ sàn sư vít, rư cơ sư vít chăng mà nì, xe lệ 87, 64, Uxbridge Court, Uxbridge thử xe UXBRIDGE. ในคอร์ดสี่สี่เด้อกรงสปริงฟิลด์รัฐเวอร์จิเนียสิบโคบมาไปปีมาโดยห้ามุ่ยว่าถ้าสมมติมุชมาตีจังหวัดตัวปีโลกลุ่นในนิดเอาแคลิฟอร์เนียเมนเทนไอการชลสไลค์นี้เรียนเยอะคือจับดามตั้งแต่ปีสไนที่ดับพรมปีเมษาเป็นโลกรูปนี้บางประเทศในชนะหลักหนุ่มจะเรียกสู้ลูกตังสุดไงโจชนามันก็ลองมาใช้หายแต่เป็นนี่ยังส่งจูนโปดังโลกสันสุวิทย์ดังครัวซาเอาเมียนสนาลอ้อนเมียนสกุพิมลอ้อมามุ่นร่วมตั้งเมียนสุดใดซอกทางเผากายสบายทางเผาเจ็ดครุกเปเวเลียเจียนิรันเรียงเต่า Your healthy life and happiness are the best things in the world โลกสันสุวิทย์ยังส่งโจร่วมสองสนาลอ้อไปติงชนาล Powerball นึงเมกะมิลเลียนสมโลกสันสวิตช่วยปรับอาศัยฐานระบบโลกเอาช่องบันดังพ้องย้อมหนึ่งพยาพระมาร้อยดอลลาร์จุนโลกมาเป็นกล่าวนี่คือเชียอีเมลระบบย้อมสมโลกสันสวิตตัวนอสกิได้รับอ่านดอสมัสมาอมพิคย้อมล้นมินิช่องบันสเซตอบประธานเอาคุณหลงล้นมินิสมบูปโปชันไฟย้อมก็สมเอาสกิได้ละอ้อระบบโลกกาเปียโลกเจริญระหุตาตัวได้ยมพยากรตราจะรวมสมาคมเลนชนาลโลกนกน้องนุ่มีนาสายฐานลูกจุ่มจันวังนาเทเยโลคือนาไทรซุนสมนางนึงเชียนเมสมาคมมาเจเนติงชนาลได้เยอะลูกนาพระตัวลูกจุ่มจันวังโดยตรองธรรมดองก็ลองอย่างไหนแต่บาดอยประกาอย่างหน้าลูกจองพยาหมอบตามชมวิ้งนาสายฐานบอกย้อมคือสวิตช่างมันดี8344 Uxbridge Court Springfield Virginia 22151สุขสบายสามทุ่มสวมเงินโจ๊กเจนิกสุขสบาย
rồi hai lô luôn mày đi có ra xe tạm một nhóm chuyện một sân mày ngày thì đập bằng bay nhưng bạn nhà money order đã nên tự trả mà rồi đô la là mày châu chia sẻ mà chiếc lên chứ nó thảo vô bao nhiêu mega billions chúng bạn tự tôi đồng năng thả phê đi dê rồi bỏ lô rồi ở đuôn tàn căm chân đà hãy bà hai kia nên ca chi chạm hơi mùi tờ hai ní thì ông xong nhà chung phê đi dê rồi bỏ lô nào chờ chọn mùi là mày chia chung mùi mà nó hạ sẵn trong cả ngày nay đã cất những ca lùm bạ trong cả đá chọc đà la mà cất bàn ruộng buôn chỉ thăm ở đà hơi tốt nếu chỉ trắp sầm mập nó cả lại nà mùi là mày bà cá nó khai trả tiền ở cùng luôn như này mà nhóm cất sai tập tụi mình thà ở cùng lục luôn như này em lâu dê nhóm cất ok ai cất thà nó khai bè đồn á cái nhóm tàu tụng dơ cất nó chui ngay là cút và dùm nàng đá là chẳng cho ai mình bạc xong ơ khôn và xong ơ khôn tế vật đá khám cho phó mà sọc sơ bài lộn ấy mà thằng ai bị kỳ mất xong có bàn tập tù chơi trọt mũi mà made in China đấy là chơi trọt đó bọt bàn ấy dừng chọn xài tấu đó dừng lên xài tấu về lô phân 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 đà bạn áo sửa chuột để thực chất sập rác mà lốp mà phê diệt nhau là đến phê diệt nhau gần sâu vô lái thế sẽ đôi đà lốp bàn ngày nào máu khiêm đừng rẽ xa túc nó sửa chuột lên chứ anh ủ sao vi hái đừng pra vi nó không ăn ngạc quất nó khơi hóa múc nó nhóm chất sập mùi ấy rồi ai đừng trở cả pra chạp chạp đi bà ấy không cần chấp là nhà thì chặt nó mình khơi nhiên trả được lục tháng nhóm còn về tập trả lục luôn mình đi trả nhóm kịch trả ai nhóm nhà lùi học sinh nè lùi đã thả chồ không mà cùng lên sao nên rồi mình khơi nhiên lùi nó nóng cần chấp rồi bó thì chặt lục luôn mình đi cả sai to thả การปีสไนตีดับผมไม่ลงมาชาอามันดีออเดอร์นั้นนกน้องสมบทเซนที่นี่ตัดประหารเกียร์มันใส่เจ็ดอันกันหมดดอลเนี่ยกูแต่ด่านกน้องนะเป็นจับชี้จับชมวิเชียร์เต้าสู้ทำได้เลยไอ้นาทีผมพอดช่องก็บานประตูสมบทคือมันดีออเดอร์บอลโลกรุ่นนี้ไอ้คนนั้นก็มีสมบทมุสบับเซธาจะเรียกสู้โลสวิตชมความเชียร์เย็นเตะตรงจะมวยโลกึ่งจันวงตามระยะอีเมลบอกว่าจันวงกึ่ง at yahoo.com แต่ชมมันอาจจะโตบานเต่าแต่ซ้อแฮนดิชในหายมาเก็บชมตลอดมาเตะตรงหาโลกวิ่งมาต่อมาสมบัติมองกระจกมันได้มาโดยชมจะเรียกหายโลกึ่งจันวงเราเปิดเจงโจเจงโจเปิดน้องตบานได้มาชมก็มันทำไมได้กันจะกำครังนะแต่จองเฟอเรื่องนี้ก็คิดแต่ชีพมันรบก็จะยังจะจ้องนะใจเฉียดเฟอมาบัดวงจอลูกสวิตช์จมพกการติ้งชนาทพาวเวอร์บอลหนึ่งเมกะมิลเลียนพยมสมียนโยบอลหายหนึ่งจุดเรียดจูนโดยตอนนี้พาวเวอร์บอลหนึ่งเมกะมิลเลียนยังดามกับนาเจนปีรัตเทียชานในชเนสมัดทางการตามการสังเกตระวังยมจับตั้งปีชาวเตียงปีการหลังย้ำบรรดาเคยรัดในชเนสมัดทางเล็กบางเท้าตัวรุ่งวันทอมไล่เพียกร้านคือรัดเราเพียกขังการเมื่อทั้งไงที่ดำไปแค่แม่กระร้าชนำปีปันดาประมุ่ยรุ่งวันทอมบ่มพดดาวเหมือนเมียนปีมุนเมาส์คือรุ่งวันเชียงมวยเก้าดอลลาร์ในเต็มเหมือนมวยเก้าก็คือมวยฟันเลี้ยนมาทางวงจอดอาถามวยเบียปรำแปดสิบประมุ่ยบิลยงที่สำนักละอ้อรัฐแคลิฟอร์เนียที่รัฐในชเนสมัดทางเล็กบานเท่าหนึ่งวันนี้ได้ที่มวยหนึ่งรัฐที่เตี้ยในชเนสมัดทางการคือรัฐเทนเนสซีหนึ่งฟลอริดาระหว่างนี้ตัวใจเฉียบใบไอ้ในชเนสตามโยบอลบอกน้ำกูโรคเนี่ยนานมาเนี่ยเตี้ยเตี้ยดำนางดำใบติงชนาทยังนู้นรัฐเพี้ยทางการท้องได้คือเยอะไอ้เนี่ยสำนักการเชียงติงแต่มวยกันไหนจำส่งแชร์แชร์มาจำนวนนี้เรามันมีออเดอร์ดำเนินติดประจำนวนร้อยดอลลาร์ดำไปจูรุ่งของการติดดาวส่งโลกสวิตติดตัวนักเรียนรับอ่านในหลอดสมัครพิเศษ
បាទចំពោះសម្ដាហើយនឹងសម្បត្តិនេះខ្ញុំក៏ឆ្លើយទៅលោកលុនមនិចវិញថាអញ្ចឹងបាទលោកលុនមនិចជាទីរាប់អានមិនជាទីស្នេហាទេគឺថាសម្បត្តិរបស់លោកដែលមាន Western Union Money Order នោះហ្នឹងទៅតែនឹងមកដល់ខ្ញុំកាលពីរយៈពេលនេះខ្ញុំនឹងផ្ញើលុយនោះទៅឲ្យលោកគឹមចាត់វងណាហើយខ្ញុំក៏យល់ស្របនឹងគំនិតរបស់លោកដែលថាទៅជាជនអាមេរិកនៅឆ្នេរខាងកើតនឹងត្រូវឆ្នោតបានរង្វាន់ធំៗរបស់ Mega Million និង Powerball នឹងច្រើនជាងអ្នកដែលនៅឆ្នេរខាងលិចតាមសេចក្តីតេគឺគេឃើញថាមាន 85% បាទ 85% ត្រូវនៅឆ្នេរខាងកើតក៏ប៉ុន្តែវាមិនបានសេចក្តីថាមនុស្សនៅឆ្នេរខាងលិចនឹងមានសំណាងមានឱកាសនឹងឈ្នះនឹងបានចាក់ផត់នឹងច្រើនជាងមនុស្សនៅខាងកើតនោះទេគឺសំណាងវាស្មើស្មើតែគ្នានឹងបាទចឹងថាមនុស្សនៅខាងឆ្នេរខាងកើតមានចំនួនច្រើនជាងមនុស្សនៅឆ្នេរខាងលិចរឿងវាប៉ុណ្ណឹងបាទចំនួនមនុស្សប្រមាណរាប់ច្រើនណាស់នៅខាងកើតណានៅខាងលិចរាប់ជាធំធំមួយមួយនៅកាលីហ្វ័រញ៉ាស៊ីអស់កាឡាស៊ីដែរយ៉ាងណាក៏ដោយយោងតាមស្ថិតិប្រជាជននៅឆ្នេរខាងកើតគេទិញឆ្នោត3ដងច្រើនជាងហើយទិញសម្រាប់ឆ្នោតហ្នឹងណា3ដងច្រើនជាងអ្នកដែលនៅទីខាងនេះដល់អញ្ចឹងទៅអ្នកនៅខាងកើតគេក៏មានឱកាសដែលនឹងត្រូវចាក់ផត់ហ្នឹងវា3ដងលើសអ្នកនៅខាងនេះហ្នឹងរឿងធម្មតាតែនេះពិតឬមិនពិតខ្ញុំថារឿងហ្នឹងវាពិតអញ្ចឹងហើយអ្នកណាក៏ដោយមិនថានៅទីណាទេនៅក្នុងសហរដ្ឋអាមេរិកហ្នឹងមានឱកាសស្មើគ្នាបាទស្មើគ្នានឹងត្រូវឆ្នោតនោះគឺឱកាសតិចបំផុតមែនទេគេថាត្រូវផ្ទះបាញ់ត្រូវអាតេះភ្លើងបុកហ្នឹងវាមានឱកាសច្រើនជាងត្រូវឆ្នោតចាក់ផុតហ្នឹងទៅទៀតបាទឱកាសបានត្រូវឆ្នោតហ្នឹងគឺ1ក្នុង175លានឯណោះបានលេថា175លានអ្នកហ្នឹងមានម្នាក់ក្នុងហ្នឹងបានអាចមានសិទ្ធិនឹងត្រូវដូច្នេះយើងនឹងបន្តរឿងនេះអញ្ចឹងទៅចោះបាទរឿងពីឆ្នោតហ្នឹងព្រោះថាបើសិនជាយើងរោគណាណាមកធ្វើមេឆ្នោតដែលទិញនៅទិសខាងកើតនេះទៀតក៏វាត្រញាញ់ព្រញុំមិនសូវមានមនុស្សដែលយើងទុកចិត្តគ្នាបានផងបាទសប្តាហ៍នេះមិនមែនមើលងាយខ្លាយយើងទេក៏ប៉ុន្តែបញ្ហាវាអញ្ចឹងវាស្លាប់មានបញ្ហាមកច្រើនហើយយ៉ាងណាក៏ដោយសម្បត្តិមួយទៀតដែលខ្ញុំបានទទួលគឺបានទទួលពីប្រទេសបែលហ្សិកបាទបែលហ្សិកពីលោកព្រះជាចារ្យណនហ៊ីនិងគ្រូសាបាទលោកណនហ៊ីបានសរសេរថាសេរីបវរសួស្តីឆ្នាំថ្មីលោកនាយកនិងក្រុមគ្រូសាសូមនាយកវិជ្ជុមេតាជ្រាប20ដុល្លារកាដូកាដូចំពោះលោកនាយក20ដុល្លារបច្ច័យជាសទ្ធាជ្រះថ្លារួមបុណ្យចូលឆ្នាំថ្មីនៅបរិយអង្គររបស់យើង100ដុល្លាររួមក្លឹបពិភពផ្សងចាក់ឆ្នោតយករង្វាន់រលសប្តាហ៍តទៅចាប់ពីខែអូស្ទ្រីលាឆ្នាំ2018ហើយការនេះក៏មានសេចក្តីប្រាប់ពីអ៊ីមែលរបស់លោកណានហ៊ីហើយនឹងអត្រេសទូរស័ព្ទអរគុណបាទអរគុណលោកបងណានហ៊ីដែលលោកតែងតែជួយវិទ្យុយើងផងហើយក៏មកចូលរួមផ្សងសម្ដែងជាមួយគ្នាបាទខ្ញុំនឹងចាត់ការជូនរឿងនេះបាទសម្បត្តិមួយច្បាប់ទៀតជារបស់លោកបងនួនសុខវាងដែលក៏មានបញ្ហារឿងសុខភាពខ្លាំងណាស់ដែររបស់ជឿខ្លាំងព្រោះតែបញ្ហាបេះដូងនេះឯងក្រោយបានធ្វើ bypass គឺកាត់តសរសៃឈាមទៅចិញ្ចឹមបេះដូងព្រោះថាសរសៃឈាមត្រង់បេះដូងហ្នឹងវាស្ទះដោយសារកំណកខ្លាញ់ cholesterol ហើយនឹងធាតុកំបោរបាទធាតុកំបោរឬកាល់ស្យូមនៅក្នុងក
ប្រចាំថ្ងៃក្រោយខ្ញុំនឹងលើកយកសំណើរបស់លោកបងវេជ្ជបណ្ឌិត Richardson ស្ដីពីរឿងបេះដូងនឹងមកជម្រាបម្ដងទៀតបាទសម្រាប់ជម្រាបម្ដងហើយកាលពីថ្ងៃមុនព្រោះថារឿងនេះយើងអាចជៀសវាងបានបាទយើងការពារទុកជាមុនដូច្នេះសូមអរគុណលោកបងនួនសុកវ៉ាងដែលក្រោយពីជួយផ្ដល់អត្ថបទសម្លេងជាច្រើនតាំងពីច្រើនឆ្នាំមកហើយតាំងពីអើយមកបាទរួមមានលខោនសារាមនីហេតុអ្វីបានជាយួនស្រៀងពៀនកម្ពុជាវិបត្តិសង្គមខ្មែរនៅសតវត្សរ៍ទី19ដែលយើងកំពុងតែចាក់ផ្សាយឡើងវិញក្នុងនេះហើយនឹងសេចក្តីរាយការណ៍និងអត្ថាធិប្បាយផ្សេងៗទៀតបាទការពិនិត្យហើយនៅជួយទ្រទ្រង់វិទ្យុខ្មែរពិភពលោកជាបច្ច័យថែមទៀតសូមអរគុណចំពោះចែកតម្លៃ100ដុល្លារបាទអរគុណច្រើនហើយនៅចុងបង្អស់ក៏មានចែកតម្លៃ300ដុល្លាររបស់អ្នកស្រីម៉ារីអ៊ីញៀមដើមតាន់ប៊ុនហុងពីប្រទេសបារាំងខ្ញុំទៅជាជំរាបហើយការពិនិត្យនេះចាំបានទេបាទអ្នកស្រីបានម្ដាមបានផ្ញើតាមរយៈម្ដាយមីងនៅឯ Richmond ឬថា100ដុល្លារជួយវិជុតែ200ដុល្លារទៀតមិនតឹងដឹងថាឲ្យធ្វើអ្វីបាទកំពុងរងចាំបញ្ជាកំពុងរងចាំស្ដាប់បាទតាអ្នកស្រីតេតោមកឲ្យប្រាប់ថាឲ្យធ្វើអ្វីបាទសូមអរគុណម្ដាយសូមអរគុណចំពោះជំនួយអរលោកនាងនេះស្ដាប់ជាទីគោរពប្រាប់បាទនេះក៏វិញណាស់ដែរតែថ្ងៃនេះជាថ្ងៃទឹកខ្ញុំសូមធ្វើឲ្យវិញបន្តិចហើយខ្ញុំក៏មានសេចក្តីរាយការណ៍ចុងក្រោយរបស់លោកប្រធានអោបសឿមនៃគម្រោងបរិយអង្គររបស់យើងលោករៀបរាប់អំពីគម្រោងនេះក្រោមការដឹកនាំរបស់លោកនិងហេតុផលដែលលោកសម្ដល់ខ្លួនចេញដើម្បីទុកឱកាសឲ្យអ្នកដទៃចូលមកបន្តវេនដឹកនាំគម្រោងនេះឲ្យបានជោគជ័យទៅអនាគតហើយសូមជម្រាបស្ដាប់សមាជិកានៃអាគមបៃកោជាទីគោរពរាប់អានជាមាតឡើងមកជួបលោកលេងជាថ្មីនៅលើទីជុកខ្មែរពិភពលោកជាថ្មីផងទៀតហើយដូចជាបាត់មុខហើយជាមួយឆ្នាំហើយនៅតែបាទការបាត់មុខរបស់ជាមាតនេះជាមាតនៅជាទីក្រោយតែជារបបនេះជាមាតសូមគោរពជូនពរសុខស្រីឆ្នាំថ្មីសេរីមង្គលបរិសុទ្ធគ្រប់ប្រការសូមមានដល់លោកលេងជាសមាជិកានៃអាគមបៃកោលោកអ្នកជាបងប្អូនខ្មែរដែលរស់នៅជុំវិញសកលលោកទាំងក្នុងទាំងក្រៅទាំងជុំវិញពិភពលោកនេះបានសូមលោកអ្នកបានប្រកបនូវពុទ្ធពរមួយប្រការគឺអាយុបានណាសុខៈបលៈជាតារាតរៀងទៅកុំបីអខានឡើយបាទដល់តរនេះជាបាននឹងជម្រាបអំពីបបហេតុសម្បត្តិក៏ខាងកបានចូលមកជម្រាបលោកអ្នកនៅលើកោះពិភពខ្មែរពិភពលោកឬក៏កោះជាជួបតាកុមារកោពីបានមកយូរហើយដោយហេតុការផ្សេងគឺថាច្បាស់ពីវិត្រកិច្ចក្នុងឆ្នាំ2017ដល់2018នេះច្បាស់មិនចាំជំរាបទេគឺថាវាផុតទុកផុតចោលហើយគឺច្បាស់នៅមួយជំរាបនេះគឺថាច្បាស់ក្នុងការនោះគឺជាគ្រោះថ្នាក់ក្នុងបញ្ហាគ្រួសារទូទៅទីមួយនៅដើមឆ្នាំ2017អូនប្រុសរបស់ខ្ញុំបាទត្រូវមានរោងផារីហើយខ្ញុំបាទក៏ត្រូវចុះឡើងជួយមើលថែសាចូលដល់អត់ជីវិតទៅបាទសម្រាប់ពីព្រះបន្ទានរួចចប់ដល់គ្រប់ខ្ញុំបាទក៏វាមកកាន់បរិយាកោជាថ្មីម្ដងទៀតដូចហើយក៏បានជួយធ្វើស្ពានធ្វើឲ្យចប់ដល់គ្រប់ហើយបាទក៏ត្រូវមើលសម្រាប់ទៅក្រុមរលាស់ទៅការវិញនៅអូនជ័យមួយទៀតដែលទទួលរូបគីដូចជានៅក្រុមសន្តានតែរដូវថ្ងៃទី28ខែធ្នូក៏ទទួលមករាភិសទៀតទៅបាទនៅក្នុងគណៈដែលកំពុងតែថែរក្សាអូនជ័យទៅជួយចុងក្រោយនេះអូនជ័យមួយទៀតមកពីកាលីផូនីជាមួយនឹងម្ដាយយុគ96ឆ្នាំហើយហើយក៏ប្រសើរជាដែរ
នៅក្នុងព្រះឋានរបស់យើងដែលជានោះអាចារ្យតែលីសូព្រះប្រាក្នុងបន្ទប់បូនឆៃនោះក៏ស្ទូយ៉ាងរឿងទៅក៏ដួលបានហើយស្ដាំវិទ្យាធ្វើការមិនកើតបានជាការវិទ្យាពីការលុបតបតែលីក៏វិលស្លាប់ទៅឡងពីស្វិញសម្បានជួយមើលបូនឆៃឲ្យចាប់ចង់សព្ទាមឡើយបាទនោះហើយគឺជាព្រោះថាជួនជួនបន្តរទីសម្បត្តិក៏បានវិលស្លាប់ទៅកាន់បរិយកោអាចហើយក៏ដល់នោះក៏ខ្ញុំដែរធំការជាជាជាបាទពីជននេះ100ទីឆ្នាំក៏ទទួលមកដាក់ថាទៅអាចតែទៀតអពីទីនោះកូនឆៃមួយនៅឡុងនេះក៏មួយទឹកចោលកូនឆៃជាបាទនៅលក្ខណៈឡាសិចាអានេះកម្មទៅកូនឆៃនៅឡុងនេះនោះក៏ទទួលមរណកាលដោយដាច់សរសៃក្បាលពេញស្លាប់ទៅព្រោះហើយបន្តមកទៀតនៅក្នុងថ្ងៃដែលជាបាទវិលត្រឡប់អបកម្មក្នុងរឡាវិញដើម្បីព្រះបន្ទូលបូនឆៃរបស់យើងបាទក្នុង100ថ្ងៃនោះក៏ផងជាជួតមួយដែលកំពុងតែព្រះនឹងក្រោយសម្រាប់ថ្ងៃបន្ទាប់នោះក៏ដាច់សរសៃក្បាលស្លាប់ទៅទៀតទៅអាវិទ្យាការនៃទីមួយដែលជាបាទត្រូវតែបំពេញហើយក៏ជួបជុំយ៉ាងនេះសម្បត្តិក៏វិលវល់ត្រឡប់ទៅកាន់ជាឋានវិញតែក្នុងពេលជាមួយនោះតាប់តែកូនស្រីនេះជាអ្នកក្នុងក្រុមគ្រួសារជាមួយរបស់ម៉ាក់ហ្នឹងក៏ទៅគិតត្រង់ដល់ផ្ទះបាញ់តបនេះទីចោលទៅខ្លួនឯងក៏ទៅវាក់ជើងក៏ជើងហើយពីការរបស់គេហើយហើយបានជាបាទបានចាក់ចោលបរិយង្គោដើម្បីមកជួយមើលកូនពីគ្រួសារទីអ្នកស្រីក៏បន្តទៅកូនកូនគេធ្វើការនៅខាងឆ្ងាយបំបានទៅជួយមើលគេបានយ៉ាងជាគឺជួយការពារសន្តិសុខយើងបាននិយាយទៅលោកវាមកបានយើងជាបានដល់ហើយឃើញថាគ្រូស្វាយហើយក៏បានជាសម្បត្តិនឹងវាបូនឆៃនឹងទៅកាន់បរិយង្គោវិញក្នុងថ្ងៃទី25 26 27បាទចាំបីចូលរួមទៅបន្តជាមួយបងប្អូនបាទលោកលានៀងជាសមាជិកសមាជិកាជាទីមេត្រីដោយសារថាយើងបានរៀបចំសពគ្រប់ហើយគឺថាតាមទីអត់មនុស្សតាមមានមនុស្សតាមជាអត់សមាជិកដល់ពីដល់ត្រូវតែមានសមាជិកតាមទីមួយនេះរហូតដល់ទៅ730នាក់បានឃើញថាសពគ្រប់របស់យើងបានទីចម្រើនមានសមាជិកដល់ទៅ7000នាក់ឯណោះទៅហើយបាទហើយតែនេះក៏ជាមួយដែលសម្បត្តិត្រូវតែអរគុណអបអរសាទរចំពោះលោកនេះដែលបានជួយឃើញនៅឧត្តមគតិរបស់យើងទាំងអស់គ្នាហើយយើងធ្វើថាគុំមួយនេះគឺដើម្បីនឹងឲ្យទៅជាភូមិខ្មែរនេះជាគោលគំនិតដំបូងហើយនេះជាគោលគំនិតនៃការទៅក្នុងលក្ខណ្ឌកម្មរបស់យើងមកគឺធ្វើជាភូមិខ្មែរហើយគុំខ្មែរនេះក៏យើងធ្វើយ៉ាងណាដែលថាយើងចូលនេះគ្នាមកនេះ1000សម្បងឬហើយ1300មកចំបានទីកន្លែងទីនោះក៏បន្ថែមថាទៅទី1300មកវិជាសមាជិកនៅនេះដែលត្រូវបងតើមានខាងយកទៅធ្វើអីថាយើងយកទៅហូបគីងដៃឥឡូវយើងក៏គីងដៃបានហើយបានដៃនោះចំនួន262ឯកើគឺដល់ជាងអ៊ីចឹង130ហិកតាធំណាស់មកធំច្រើនទៅលើលោកអ្នកមួយចំនួនសម្បានទៅឃើញហើយគឺសត្វចក្រីឥឡូវនេះគេបានឈូសឆាយក្នុងរយៈកាលមួយឆ្នាំកន្លង5ឆ្នាំនេះគេបានឈូសឆាយសន្លាក់ច្រើនក្រាន់បានហើយបានតែមើលពីក្នុងបានមើលពីក្នុងទៅឃើញថាមើលមើលអ្វីមិនឃើញទាំងអស់បាទព្រោះហើយយើងក៏បានរៀបចំឲ្យមានដីមានទីតាំងរបស់យើងគឺជាវាក៏ឯជាខាងឯមួយហើយយើងតតជានឹងទៅទៀតហើយយើងរីមកឃើញជានឹងអត់ទៅជាថ្មីសាទីគ្រប់ទីដល់មានតែថ្មសតមានទីហើយយើងបានជាជាងបៃស្ទីហេតុមកឯទៅទៅមកបានទៅគោក៏ប្រកក៏បាញ់ថ្មីហើយក៏តតជាថ្មីបន្ទប់ទឹកនឹងអស់តែជាទៅ8លើទៀតបានគឺថាយើងធ្វើបានជាថ្ងៃនោះដោយហើយយើងក៏បានចង់រួមទាំងកថាយ៉ាងធំច្រឡំទៀតដែរថ្មីថ្មីនេះលោកអ្នកដែលមកដែលបានកាន់កាប់នៅក្នុងភាពបណ្ដោះអាសន្នរបស់យើងនេះក៏បាន
ចាក់ជីមកជុំវិញរងរឿងកថាឲ្យពេញជំនុនចាក់តែកណ្ដាលនៅលោកអ្នកបានចាក់បានពេញយ៉ាងស្អាតហើយទីថាភីសម័យភីសម័យថប់ពេលទៅបែកបែកនៅពេលមកទៀងកំប្រោពីព្រោះថាថាភីមិនទាន់យើងទៅរួមគឺថាឲ្យទៅធ្វើបន់គឺចាំភីហើយធ្វើបន់ចាំភីថាធ្វើរួមបានរួចដូចជាមិនចាំមានភីទេបានមានដែរប៉ុន្តែទីនោះហើយយើងអមេកានិកចូលបាទបន្តពីនោះយើងបានជិះគ្រឿងចាក់រាប់មើលមើលដល់ណាបាទចូលជិះជាហើយប៉ុន្តែធ្វើការជួសជាយខ្លួនកាយហ្នឹងអត់លឿនកាត់កាយសម្រាប់ណាហើយព្រោះតែលោកអ្នកជួយអបឆំគ្រប់គ្រងមកទីជឿដំណើរការនេះបានទៅរួចបាទលោកអ្នកសូមជ្រាបថាក្នុងករណីនេះសម្រាប់ធ្វើតាមឯងនេះចូលមកចិត្តក៏ព្រះហើយព្រះទៅមានខុសមានត្រូវមានអមមានក្រពីសម្បត្តិទទួលតារភាពគឺថាមិនអាចធ្វើអ្វីបានត្រឹមទៅឲ្យបានខ្ចខ្ចមឡើយបាទសូម្បីតែព្រះសម្មាសម្ពុទ្ធជាម្ចាស់ដែលប្រងជាទ្រង់រងជាទីនោះក៏ប្រងទៅធ្វើទុក្ករកិរិយាអត់តែកាយសិទ្ធិចំនួន5 6ឆ្នាំជាមួយនឹងតបរ5រូបនឹងដែរបាទលោកតាតែមានទីណាមកាញ់ពេញតែយាយថារឹកស្ដែតាំងទៅបណ្ដាយមកធូរពេលវាមិនជារូបចិនទៅបានក្រុមលោកយល់ក៏ឈប់ទៅទៅសយសញ្ញាធម្មតាគ្រាន់តែជាអាត្មាឲ្យរូបធ្វើធម៌ធ្វើអាតតទៅទៀតនរលោកថាខាងក្រុមណាដានោះចំណាយប្រាក់របស់ប្រជាពលរដ្ឋដែលបងស្ទឹងគ្រប់ក៏ដុល្លារជួយដំណើរទៅកាន់ឋានអវកាសទៅកាន់ឋានទីកាន់ហើយឯងក៏ខកមិនចាញ់ដែររហូតដល់គលាយានអវកាសនឹងស្លាប់នោះស្លាប់ហើយឡោះទៀតនឹងថាឃើញថាក៏ជាការធ្វើមិនហើយនឹងធ្វើត្រូវបានឡោះទេតែអ្វីមកនោះគឺយកទូសុភ័យប្រជាពិបាលយ៉ាងណាគឺក៏មិនចូលដែរហើយយើងនៅវិញជឿនអ្វីបន្តិចនោះខ្លួនបញ្ញាទៅរករឿងគ្នាក្នុងខាងបានហើយយកតែបច្ចេកទេសយើងនិយាយជាបានយើងអាចនឹងចាត់តោងសម្រាប់សង្គមការងាររបស់នេះបានកម្រិតថាតាមទីបានតែហើយបានជាខ្ញុំតែតែខំរំងំដល់បែបនេះបានចប់មកបាយសម្រាប់គ្នាមកតាមតែនេះចាក់រូបពីណាពីណៃហ្នឹងក៏ការទឹកក្រៅដៃទីតោលោកស្រីឈិនទេទេអូយលោកស្រីគឺនេះគឺរូបមកជួបគ្នាឆ្លងហើយបាទបាទមែនមិនជួចទេព្រោះវិញសត្វតែអនុម័តពីគណៈកម្មការធ្វើទាំងអស់បាទធ្វើទាំងអស់គ្នាខុសទាំងអស់គ្នាត្រូវទាំងអស់គ្នាបាទគំរថាមិនប្រព័ន្ធបែបខ្លះទេគឺថាលោកនេះនឹងអាចអញ្ជើញមកចូលឆ្នាំមកបានឃើញនៅសត្វហេគៀតគឺចំនួនចំណាយទាំងអស់នៅក្នុងអំរៃអង្គនេះយើងមានធ្វើកាត់ពីគ្រឿងរាល់ឆ្នាំតែយើងមិនឆាយដាក់ចុះកថាព័ត៌មានទៅវាដូចជាមិនសូវត្រឹមត្រូវគឺថាអ្វីៗនៅក្នុងហេរញ្ញវត្ថុនៅក្នុងការងារទាំងអស់យើងនិយាយបានតែក្នុងក្រុមវងសមាជិកសមាជិការបស់យើងហើយនេះសមាជិកអង្គរាជគឺលោកអ្នកដែលជាសមាជិកសមាជិកទាំងឡាយទៅជាមួយចូលឆ្នាំនៅថ្ងៃទី28ខែមេសាឆ្នាំនេះហើយលោកអ្នកបានទទួលនៅព័ត៌មានជ័យអំពីការចំណាយចំនួនថវិកាបូក2000ដុល្លារយ៉ាងម៉េចលោកអ្នកបានឃើញថាថាបានលក់នៅឯទីបរិយាកាសរបស់យើងបានកុំមានថាថាតាមព្រមជាច្រើនហើយលោកស្រីមិនដែលបានព័ត៌មានឆ្នាំមកក្រោយទេលោកតែទៅហើយថានៅទទួលជាតិនៃហោមតាងនេះបានទាំងដែរតាមលេខប្រាណតិអូបាក៏ប៉ុន្តែដែលទទួលនៅក្នុងពេលដែលខ្ញុំទទួលទុកជាតម្រិតដល់បាត់អង្គសាវាទទួលជាពេលជាចំមកពេលដែរបាទនេះសម្រាប់សុខភាពបាទទោះបីជាលោកលោកស្រីនៅបានអំទទួលកម្លាំងជាប្រធានត្រីទីនៅក្រោយលោកក៏អំខិតខំធ្វើការយ៉ាងមកមកណាស់ទីតាមបានរៀបចំទូជាទីបន្ទាប់ជាបានបានប្រគល់ជូនទៅលោកទាំងអស់សម្បត្តិបានប្រើវិជ្ជាហើយសម្បត្តិក៏កំពុងទទួលដំណើរការទទួលអីពីដែរក៏ជាបានដំណឹងពីលោកដៃពីនៅធម្មរាវី
รถไฟด้านลงมาถึงทางลงเราจะเริ่มส่งถึงโลกอัตวิทยาการมาสมาร่วมยิ้มไหว้กันเราจะเปลี่ยนวันธนาธนาเพื่อให้ยิ้มมาเปลี่ยนประเทศพร้อมที่อาจารย์พร้อมเราสังเกตเจอเราจะส่งร่วมกับบ้านก็ตอนนี้เนาะเรียกจอมนี้ไปตรงนี้เองแล้วจอมตรีเรานัดใส่ลองเห็นเต็มเลยใช่ไหมแต่มาลงจากยิ้มกว่ามันเคยแก่ช้าลงบูรุษเป็นบ้านประกอบพิธีสมาร์บ้านบูรีอาจารย์ที่ส่งการใช้จะทำได้ว่าคือหรือควาดอันนี้มีแค่แต่เพื่อเอาประมาณโดยที่ผู้ได้ครอบครองบุตรที่เจ็ดสักไหนเนี่ยไม่ร้องหรือมองควาดเรียกแก่จับได้ใช่ไหมแก่ซ้อบอยคุยคุยนักเต้าแต่จังหวะมันบางบู๊ตกันแต่สำหรับบาดเรียนบาดเรียนแก่ตัวแก่อาแก่ไอ้ครูซ้อมฉันก็จะลองเอาใบอ่านมันเจี๊ยบตอนซ้อประมาณได้ว่าแต่ย้ายบางเจี๊ยบยังส่งมาคนลูกนายเกียรติคำปรับยงท้าเอาชมฟื้นแก่ช้าบ้านมันจะดูดีชมคนแก่นั้นจะรู้รู้นายเกียรติเอาบ้านเป็นบริโภคคือท้าตาคงเสียตาคงหลังออกนี้ยืนช่วยนี้ยืนช่วยเพื่อการนี้ยืนใจมุกการนี้เพื่อมันเป็นเพื่อท้าเอาเสือมาในใจมาหาเอาสมบัติผสมจำเรียนการกำจัดสมบัติบ้านเราเนี้ยสมบัติกับบ้านเจ้าตรงมือลูกคณะทัพเอาลูกสองนี้เชื่อในการจัดการคือลูกสองนี้ลูกจัดการจะมองสมบัติควรจะกี่อ่อนควรการตั้งปีสมบัติงบตั้งเจ้าตรงบริการสังข์คือการจุนตรงโลกสังข์ลูกสุนบานปัญหาจงรับบานปัญหาจงยกปัญหาลูกคือบ้านจงก็มันการในโลกนี้จงเกี่ยวยกป่าไรเกี่ยวได้ป่าจืดจืดได้จะรู้โลกนี้ชอบโลกสุขการฉันโลกเป้ที่มือโลกจึงจะมีฤทธิ์ต่อคนบาโลกโลกครบครองเป็ดชิ้นโอ้ยครบบนนู่นเยอะโลกบริสุทธิ์การโลกเป็ดจริงจังเยอะโลกตัวตัวยาบ้าแปลงพร้อมโลกไปเจริญการดีการในสาขาสาขาคนเราครองการลงเชื่อพร้อมในรอดตอนไหนนะไอ้ลูกเรียนกายจอดใจกันหลายการเรียนรับนายรถม้าตามน้องรู้ใจขนาดเอมาชมศิลป์นักนองขนาดในสมาร์ทมันเดิมสมาร์ทประมาณแค่ตรงจังดังหลายการเรียนเราเรียนโค้ดมีประเภทต่างๆนะครับสมศิลป์นะเคยพิพิธภัณฑ์บอกสมาร์ทจะไปลุกในสับรู้ต่อเติมใช่สมองนะใช่รู้เหรอโอเครู้ใช่ปุ๊กจ้าถ้าปุ๊กจ้าแล้วเราความมาลาที่เราจะยกมาลาที่บ้านเนี่ยประมาณเนี้ยโอ้จ้าน่ามากจ้าแล้วพอหรอพอจ้าเนาะข้าวพอแต่ที่รับได้เนาะเกิดใช่ไหมใช่ไหมแต่พวกดูแต่สภาพเนี่ยจ้าชุมวิญญาณเป็นไงจ้าชุมวิญญาณเป็นยังไงไอ้เจ้าสังกรานไอ้จะทิ้งให้เลยเจ้าเนี่ยโอ้เรื่องเจ้าเนาะโอ้นั่งใบจ้าเรื่องเจ้าเราจะที่มองให้กันยืมมาดาวน์เลยนะอันนั้นแบบใบเท่านั้นโอเคครับอันนั้นแบบใบออกมาเนาะแล้วไงบ้างทิ้งให้นี่แบบใบการจะเจ้านะนั่นแหละบ้าเนาะเรื่องที่เราจำยืมคุณตาทำไมโอเคบ้าตอนนั้นเราก็คือที่อาจารย์จะมองรู้ว่าเรารู้ว่าเราในตรงนี้เป็นแบบมาลาประโคนยาที่ในตัวโอเคเราจะยังไม่ได้ยังยังทำอีกการนะครับโอเคผมก็มาโคนใจที่ไรนะโอเคไปจำการโจทย์น้ำยังประโคนกระตาบอมูนที่ช่วยแต่ที่ช่วยที่จำช่วยได้เราโจทย์น้ำหลักในการจำโจทย์น้ำมันดีบอมีช่วยโอเคไอ้แต่นะโอเคแต่ว่าเราได้ยินประโยคจะต้องทำเองไม่ต้องประบอกต้องทำเองต้องทำเองเราคงจะต้องบอกบอกคนอื่นแต่มาจำจำทุกท่านนะบุญดำอยากเรียนครับไปเลยนะยังไม่ได้ลูกผมบ้านไปกินไปก่อนโอเคไปฝากไปก่อนบุญร้อยโอเคไปดาวเราต้องเป็นว่าเกี่ยวกับเรื่องบุญก่อนไอ้ที่ฟังเพลงของพ่อก็จะบอกพ่อในที่เขาสัญญาเขาเซ็นที่นั่นคือการเอาไว้เด็กแต่ฉันไม่เคยจะบอกใครตัวฉันไม่เคยมีหมอที่สมบูรณ์เอาไว้เนี่ยประจักษ์การที่จะต้องโอเคใช่ไหมแต่ก็เป็นอะไร
ខ្ញុំឃើញសុខសบายខ្ញុំឃើញក្នុងណាកន្លែងក្រុមហ៊ុនខ្សែណាបាទណាព្រោះយ៉ាងម៉េចក៏មកទៅចិត្តបលាំងខ្លាំងពេកព្រោះខ្ញុំបារម្ភរឿងរបស់ត្រង់ហ្នឹងណាបាទបាទទុកមកបើជាខ្ញុំចាក់យកទៅធំយកទៅតោះបាទអង្គទៅចាំសពុតពួតជ្រុងអូខេអញ្ចឹងខ្ញុំមកសពុតពួតជ្រុងព្រោះមិនមកចូលចិត្តព្រះខាងពេកនេះគេយកលំចិត្តអត់ទេអត់ទេអត់ទេបងណាចាំសពុតពួតជ្រុងវាធំទៅនៅនៅក្រៅបាទពីព្រះបាទពីព្រះមកពីសម្រាប់ពុតពីសម្រាប់ពុតចេញក្រៅអូខេហ្នឹងហើយចាបាទបណ្ដឹងបាទទុកធំទៅធំដែរអូខេគួតបាទហើយយើងនឹងរៀបកម្មដល់គោបងពេជ្រហ្នឹងទៅពីក្រោយទៅពីក្រោយឥឡូវគុំក៏ដាក់អាគុលជើអាគុលជើទៅចាស់ហ្នឹងអូគាត់ទៅចេញទៅបាទបើគេថាទៅហ្នឹងពីបងព្រះហ្នឹងបាទអូខេអើចាំប្រាប់មកចឹងហើយជាប្រូសេសអូខេចាំបាទលេខទៅយ៉ាងលេខទៅយ៉ាងមកទៅអរគុណណាស់ខ្ញុំទៅជួយសុខជួយបានហើយអូខេអូខេបាទជួយបានបាទបាទអាលោកនាងមានសារពីទីក្រុងបានខ្ញុំបាននឹងជួបលោកនាងនៅថ្ងៃមុនចូលឆ្នាំទី28ខែមេសាខាងមុខនេះហើយបាទហើយនៅក្នុងនោះទៀតសម្រាប់ក៏បានទទួលព័ត៌មានពីលោកដានជាថាយើងនឹងប្រកបធ្វើតាមរឿងបន្ទោឆ្នាំពីនេះលេងឈូងលេងគុណជាងជាងប្រហែលជាជាងជាងអនុតក៏យើងក៏នឹងធ្វើបានមន្តានមួយទៀតទីបានពុទ្ធជាទីឆាយទីឆាយគឺពុទ្ធរូបព្រះអង្គថ្មតាមទីថ្មក្នុងសត្វទុកខែកំពង់ធំទីមានទូគមកម្ពុជារបស់យើងថាហើយជាព្រះអង្គប្រទានដល់ប្រគល់ជាគុណទុយវត្តជាតពុនកាមរាដានៅក្រុងដាឡាក់រដ្ឋជាតិហើយលោកតាំងពីនមិនចាំបាច់ជាអ្នកចេញសវិលិតផងអស់ចំនួន5000ដុល្លារបាទបាទសូមជើញលោកអ្នកជួយឧបត្ថម្ភគ្រប់គ្រងក្នុងបុណ្យពុទ្ធាវិស័យផងហើយយ៉ាងទៀតក៏នឹងជីបុណ្យតាមប្រពូប្រពូរលោកអ្នកជឿលោកយកមកទីខាងទីបានចាំទុំទុកគឺពីដើមលោកដាំនៅក្នុងបរិគោនឹងចូលមកគឺទៅទីដើមនេះណាអស់អង្គរហើយក៏នឹងបានវិសាគុណជាទីតងបាទនេះមិនថានេះបានចូលឆ្នាំចូលអនុវត្តនេះបាទដូចនេះមានសកម្មភាពប្រកបណាសម្បាក៏បានជាអរថាសម្បាក់នឹងមិនចូលឈ្មោះនេះគឺជារូបធានរឿងអីតតជាទីគឺសម្បាតំនេះអាចបើអាចនេះគឺមកពីហេតុទី1ខ្ញុំក៏អាយុប្រចាំហើយ81ឆ្នាំទី2ការងារដែលសម្បាបានធ្វើតាំងតរបស់លោកឯមនុស្សអត់សមាជិកនៃសមាជិកអត់ស្គាល់មានទីហត់ដៃមានដៃអត់ត្រាត្រមានត្រាត្រអរិយវិញក៏បានកើតមានហើយយើងក៏បានមកពេញតាមកិច្ចការសង្គ្រោះហើយក៏ជាអង្គការមួយដែលមានគោលដៅបាទប្រកាសនោះគឺថាធ្វើគុំខ្មែរគុំខ្មែរគឺអង្គរឬខាទីណៃធ្វើជាខ្មែរធ្វើប្រជាគោវត្តធ្វើវត្តនោះគឺបន្ទាយលង្វែងឬក៏ទីឋានសមាធិកម្មដ្ឋានហើយចែកដៃដល់បងប្អូនជាសមាជិកសមាជិកានៅក្នុងការចែកដៃនេះហើយបានការក្នុងតម្លៃ1300នោះគឺលោកអ្នកត្រូវបានដៃមិនធំសាងសង់ផ្ទះចូលមួយសម្រាប់រនៅក្នុងភាពជាចូលវត្តរបស់ភាពផ្សេងតាមដែលលោកអ្នកខែឆាយទៅចោលហើយនេះបានជាយើងគិតថាជា share share នេះមិនមែន share holder ជា share ជាសុខទីនេះទេគឺយើងមានគោលកម្រិតបន្តតែជាគូមួយប៉ុណ្ណោះហើយហាងថាចំណាយគឺហ៊ុនគឺហ៊ុនក្នុង1800នេះពីព្រោះថាយើងធ្វើជា incorporation គឺថាយើងចង់ថាឲ្យមានកម្រៃឲ្យមានដីមានអីគេគឺថាមានមិនមែនមានឬចាក់ប្រកាសទៅធ្វើស្តុកវិញមិនទាន់គិតអំណងទេគឺគិតត្រឹមតែចំណាយគឺ share នេះគឺថាចែកក្នុង1000មានតែតុងមិនសុខភាពតែប៉ុណ្ណឹងទេហើយគឺយើងមិនមែនផងប្រាថ្នាមកដូរឆ្នាដែរគឺទុកម្លេះម្ដងនោះជាសម្បត្តិរបស់ខ្មែរជាគុណរបស់ខ្មែរជាអ្វីរបស់ខ្មែរ
ឲ្យមានលក្ខណៈជាអត្តសញ្ញាណខ្មែរមិនដឹងនៅតាមគាត់ស្រីនៅតាមប្រព័ន្ធបងប្អូនខ្មែរយើងទាំងអស់ជុំវិញសកលលោកមានគ្រប់ប្រទេសខ្មែរគឺថាមានសម្ដៅទៅលើទៅបែបហើយតែនេះសូមប្រកាសខ្មែរគិតសរុបវិធីដើម្បីឆ្នាំពីយើងគោលគំនិតតាមរបស់យើងគឺថាគឺគុំខ្មែរហៅថាសាគុំអង្គរអង្គរបាទនឹងជាគោលគំនិតរបស់យើងតែប៉ុណ្ណោះទេដូចហើយបានចប់ពីការដែលយើងធ្វើកោវ៉ាឬធ្វើអីទៅហើយនោះវានឹងបែរជារហូតជាសន្តិភាពតាមតែលោកនេះតាមត្រង់ទៅទីចប់ប៉ុន្តែធ្វើម៉េចកុំឲ្យជាចាស់ពីគុំខ្មែរគំនិតតែចង់បានគេដីរបស់ខ្មែរជាអ្វីមួយរបស់ខ្មែរនោះបាទអរគុណហើយម្យ៉ាងទៀតដូច្នេះគឺថាការងារទាំងអស់បានមកដល់ដំណាក់កាលទី1បានចប់សព្វគ្រប់ហើយគឺរហូតដល់ធ្វើខ្លាំងធ្វើគូផែនទីចែកដីចែកទឹកនិងចែកភូមិគ្នាហើយបាទក៏ប៉ុន្តែនៅតែខាងទីទីគេមិនទាន់សម្រេចពីព្រោះគេត្រូវការខ្លាំងឲ្យបានប្រឡងទៅលាយឲ្យដល់អន្តរជាតិហើយការសម្រេចរបស់មកបានហើយបាទសូមជម្រាបអានេះការងារដែលនៅនេះនឹងធ្វើតទៅទៀតគឺការងារដែលនៅធំធេងជាណាស់ទៅទៀតគឺថានឹងសាងសង់វត្តភ្នំនិងសាងសង់គោវត្តសាងសង់ឯនេះសុទ្ធតែការងារធំធំក៏ប៉ុន្តែការងារធំធំនោះលោកអ្នកក៏មិនអាចថានឹងទៅធ្វើខ្លួនឯងដែរដូចជាខ្ញុំបានដែរគឺថាយើងមានកម្រិតមានកម្រិតទីធ្វើយ៉ាងម៉េចតាមជាកម្រិតកម្រិតនឹងជាធំដែរហើយកម្រិតជាហើយតែយើងធ្វើយ៉ាងណាដើម្បីយើងសាងសង់បានខ្លួនយើងទេបាទអរណាគឺមានអាចតិចមានទីនេះគូណាជាទីអង្គនេះជាទីសក្ដិគ្រប់តាមចំណាត់តាមពុទ្ធសាសនាទីតរទៀតមាននៅព្រះវិហារចារតរទៀតហើយនេះហើយបានជាសម្បត្តិអរនៅការដែលធ្វើបានមកប៉ុណ្ណេះក៏សូមអនុមោទនាផងចាំបាទ